នៅក្នុងថ្ងៃនេះដោយអំណាចនៃសេចក្តីល្អរបស់ខ្ញុំខ្ញុំសូមជូនបុណ្យនិងថ្វាយទៅដល់អ្នកទាំងអស់គ្នាឲ្យបានទៅនឹងសេចក្តីសុខនិងសូមជូនពរទៅដល់ពុកម៉ែនិងក្រុមគ្រួសារនៃខ្ញុំនេះឲ្យបានទៅនឹងសេចក្តីសុខសុខភាពល្អជាឆ្ងាយអំពីជំងឺតម្កាត់ទាំងទាំងអស់មានប្រាថ្នាខ្ញុំនៅក្នុងគ្រួសារទទួលបានទៅនឹងរឿងល្អល្អចូលមកក្នុងគ្រួសារផងចាស់សូមឲ្យសព្វសត្វទាំងឡាយបានទៅនឹងសេចក្តីសុខផងចាស់សូមឲ្យសព្វសត្វទាំងឡាយឬចាក់ទៅនឹងសេចក្តីទុក្ខទាំងពួងសូមឲ្យសត្វទាំងឡាយឬចាក់ទៅនឹងសេចក្តីភ័យទាំងពួងសូមឲ្យសំណាងល្អទាំងអស់គ្នាជួបទៅនឹងមនុស្សល្អល្អទៅណាមកណារមែងតែតែជួបលាភនឹងចិត្តសំណាងល្អគ្រប់គ្រប់គ្នាទាំងអស់ជាឆ្ងាយអំពីបញ្ហាដែលអពមង្គលដែលកើតមាននៅក្នុងជីវិតដែលនាំឲ្យជីវិតរបស់យើងអាប់អួរសូមឲ្យជៀសវាងចេញពីឆ្ងាយផងចាស់។